សេងសុកគីមប្រតិកម្មខ្លាំងក្រោយឫគុណថាចាំមើលវាបានមាណក្រោយឆ្លឡាញ់គ្នាជាមួយនាជើមជាមនុស្សមានសង្គាសាច្រើនពីមុនព្រមឹកខ្លាំងបានជ្រាបរួចហើយអ្នកនាងសេងសុកគីមគឺជាសង្គាសាថ្មីរបស់នាជើមដែលទើបតែបង្ហាញមុខជាសាធារណៈកាលពីពេលថ្មីថ្មីនេះហើយនាជើមវិញក៏មិននយដែរមកហោះសាផ្ផែនរហែមទៅវិញទៅមកជាហូហែធ្វើឲ្យមហាជុន សាតដល់គូស្នេហ៍មួយគូនេះទោះបីជានីជើមានប្រវត្តិមានសងសាច្រើនក៏ដោយយ៉ានាមិននីជើបានធ្វើឲ្យក៏ក្រើកម្ដងទៀតដល់មហាជុនគឺលោកបានបង្ហាញមកគូស្នេហ៍ថ្មីម្នាក់ទៀតដែលមានឈ្មោះថាសេងសុកគីមហើយគូស្នេហ៍ក្រោយរបស់លោកគឺមានរូបស្រស់ស្អាតមិនចាញ់គូស្នេហ៍មុនមុនរបស់លោកទេទន្ទឹមនឹងនេះដែរក្រោយពីមាន មនុស្សជាច្រើនឫគុណថានិជើមនឹងបោះបង់នារីរូបនេះដូចមុនស្រាប់តែសិស្សគីមនិយាយមនុស្សមួយចំនួនរងចាំមើលតែថ្ងៃអ្នកនតីបາຍគ្នាឆ្លុះគ្នានិងអាសោយំហើយចូលចិត្តនិយាយថាចាំមើលវាបានប៉ុន្មានបាទនឹងជាតំលាប់រហូតដល់គ្មានពីរកដីសក់ឲ្យខ្លួនឯងព្រោះរវល់តែចំណាយជាមួយនឹងជីវិតអ្នកនតីពេក រឿងគេក្តីសោកគេពេលវេលាគេជីវិតគេគេបន្តដំណើរជាមួយគ្នាបានបណ្ណាក៏ជាផ្លូវរបស់គេចौប្រើពេលវេលាឲ្យមានតម្លាយហើយចេះសាតឺនិងក្តីសោកណនតីទើបអ្នកអាចរើសក្តីសោកឲ្យខ្លួនឯងបានបាទនេះគឺជាអត្តន័យសាររបស់អ្នកនាងសេងស៊ុកគីមដែលបានសរសេរផ្ញើទៅកាន់មហាជនអ្នកដែលចាំតែសบายអនៅពេលដែលឃើញគេបែកគ្នាឆ្លុះគ្នា នឹងអาสោចចម្អកនោះបានតែក្នុងនោះគឺអ្នកនាងបានលើកចំចាំថាបើរវល់តែយកពីវេលារបស់ខ្លួនមកចាំតាមដានជីវិតឯកជនរបស់គេនោះយើងនឹងមិនអាចរកដីសុខឲ្យខ្លួនឯងបានទេបានអារសោនរំលឹកថាអ្នកនាងស្េនសគីមគឺជាសង្សារថ្មីរបស់នីជើមហើយក៏ជាស្ត្រីមីងាយកូនមួយផងដែរ ហើយយ៉ាងណាយើងឃើញថាចំណងស្នេហារបស់អ្នកទាំងពីរហាក់ដូចជាផ្អែមល្ហែមនិងរកលឿនយល់ចិត្តគ្នាណាស់ហើយម្ដងនេះប្រហែលជានីជើមច្បាស់លាស់ជាមួយនឹងគាត់ហើយបាទក៏ប្រូននីជើមក៏បានធ្លាប់និយាយសារភាពដែរថានេះគឺជាស្នេហាចុងក្រោយរបស់ខ្លួនហើយហើយអាចថានឹងមានថ្ងៃល្អថ្ងៃជ័យសម្រាប់អ្នកទាំងពីរផងដែរបាទបាទហើយយ៉ាងណាក៏សមជួនពើអ្នកទាំងពីរឲ្យចេះស្រឡាញ់គ្នារហូតដល់ចាស់កងខរងបាទ អាចិបិសេសគឺថ្ងៃជន្ពោអ្នកដឹងទីនឹងមានថ្ងៃពិសេសគឺថ្ងៃចូលរោងការឆាប់ឆាប់ផងដែរបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបានសូមរំលឹកតែបណ្ណេះជួគគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា